ការរដ្ឋអាមេរិកលោកជូបៃដិនផ្ដើមដូរជំហរវិញហើយដោយមិនយល់ព្រមឲ្យអ៊ីស្រាអែលវាប្រាលើទីតាំងស្តុកព្រីងឬក៏ទីតាំងផលិតព្រីងរបស់អ៊ីរ៉ង់នោះទីក្នុងករណីដែលអ៊ីស្រាអែលសង្ស័កយោងតាមការចុះផ្សាយរបស់បណ្ដាញផ្សាយព័ត៌មាន Newsmax ដែលធ្វើបច្ចុប្បន្នភាពឡើងវិញអំពីកិច្ចសន្ទនាគ្នារវាងលោកជូបៃដិននិងនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលដែលបានបញ្ជាក់ថាការពិភាក្សាគ្នាអំពីគោលដៅរបស់អ៊ីស្រាអែលចង់វាប្រាលើទីតាំងជាច្រើននៅក្នុងប្រទេសអ៊ីរ៉ង់នោះក្នុងនោះរាប់ទាំងទីតាំងនៃការស្តុកប្រេងនិងរោងចក្រចម្រាញ់ប្រេងរបស់អ៊ីរ៉ង់ផងដែរនៅពេលនេះគឺប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនបានដូរជំហរវិញហើយមិនព្រមផ្តល់ការយល់ព្រមឲ្យអ៊ីស្រាអែលបាញ់ប្រហារទៅលើទីតាំងស្តុកប្រេងឬក៏រោងចក្រផលិតប្រេងរបស់អ៊ីរ៉ង់នោះទីដែលការមិនព្រមរបស់លោកជូបៃដិននេះក៏កើតឡើងទន្ទឹមនឹងពិភពលោកដាក់ការព្រួយបារម្ភអំពីការស្ទុះឡើងនៃតម្លៃប្រេងប្រើប្រាស់របស់ពិភពលោកនៅក្នុងសនសុទ្ធសាព័ត៌មានកាលពីថ្ងៃសុក្រលោកជូបៃដិនបានថ្លែងបញ្ជាក់ថាលោកជំទាស់ចំពោះការវាយប្រហារណាមួយទៅលើទឹកដីនៃប្រទេសអ៊ីរ៉ង់ហើយដាក់គោលដៅវាយប្រហារទៅលើទីតាំងចម្រាញ់ប្រេងរបស់អ៊ីរ៉ង់ឬក៏ទីតាំងស្តុកប្រេងរបស់អ៊ីរ៉ង់នោះគណៈដែរការវាយប្រហារដោយសង្ស័ករបស់អ៊ីស្រាអែលអាចនឹងកើតមាននោះកាលពីថ្ងៃអង្គារទី1តុលាអ៊ីរ៉ង់បានបាញ់មីស៊ីលស្រូចចូលខាងក្នុងទឹកដីនិចទឹកដីអ៊ីស្រាអែលដែលជាការឆ្លើយតបនៅអ្វីដែរទីក្រុងតេរ៉ង់អាងថាការសង្ស័កព្រោះតែអ៊ីស្រាអែលបានបាញ់ចម្លាប់មេរនំកម្ពុជារបស់ហ៊ីបឡោះលោកហាសាន់ណាស្រឡានិងមេរនំកម្ពុជារបស់ពួកហាម៉ាស់ប៉ាឡេស្ទីនលោកអ៊ីស្ម៉ាអែលហានីយ៉ាដែលពួកគេសិតតែស្លាប់ដោយការវាយប្រហាររបស់អ៊ីស្រាអែលកងកម្លាំងនៃការពីជាតិរបស់អ៊ីស្រាអែលបានសច្ចាថានឹងបើកការសង្ស័កយ៉ាងចាស់ដៃបំផុតទៅលើទីតាំងមួយចំនួនរបស់អ៊ីរ៉ង់ដែលក្នុងនោះអ៊ីស្រាអែលដាក់ផែនការវាយលើទីតាំងជាច្រើនហើយមានទាំងទីតាំងស្តុកប្រេងនិងរោងចក្ររបស់អ៊ីរ៉ង់ទៀតផងរហូតដល់ទីតាំងនៃរោងចក្រធម្មពលនុយក្លេអ៊ែររបស់អ៊ីរ៉ង់និងទីតាំងនៃរោងចក្រចម្រាញ់សារធាតុអូរ៉ាញូមដែលវាអាចផលិតក្បាលគ្រាប់នុយក្លេអ៊ែរទៀតផងនោះប៉ុន្តែលោកជូបៃដិនភ្លាមៗបានថ្លែងថាអ៊ីស្រាអែលមិនគួរសម្លឹងទៅរកទីតាំងធម្មពលនុយក្លេអ៊ែរឬទីតាំងនៃកម្មវិធីផលិតក្បាលគ្រាប់នុយក្លេអ៊ែររបស់អ៊ីរ៉ង់ដូចទីអ្វីដែលសំខាន់គឺត្រូវជីអីផុតក្នុងកិច្ចពិភាក្សាជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបិនតេនយ៉ាហ៊ូលើកទី1នោះលោកជូបៃដិនហាក់ដូចជាចង់ឲ្យអ៊ីស្រាអែលផ្ដោតតែទៅលើការវាយប្រហារដោយមិនត្រូវវាយប្រហារលើទីតាំងនុយក្លេអ៊ែររបស់អ៊ីរ៉ង់ដូចទីលោកជំទាស់ដាច់ខាតហើយលោកថាទីតាំងផ្សេងទៀតអាចជ្រើសរើសបានដោយរាប់ទាំងទីតាំងស្តុកប្រេងឬទីតាំងផលិតប្រេងរបស់អ៊ីរ៉ង់ផងដែរតែនៅថ្ងៃនេះលោកជូបៃដិនផ្ទាល់បានចេញមកធ្វើសនសុទ្ធសារព័ត៌មានដោយបានប្រាប់អ្នកសារព័ត៌មានថាលោកមិនបានអនុញ្ញាតឲ្យអ៊ីស្រាអែលបើកការវាយប្រហារបាញ់ទីតាំងស្តុកប្រេងចម្រាញ់ប្រេងរបស់អ៊ីរ៉ង់នោះទេបើករណីសង្ស័កនោះដោយរាប់ទាំងទីតាំងធម្មពលនុយក្លេអ៊ែររបស់អ៊ីរ៉ង់ទាំងអស់ផងដែរថ្លែងនៅឯសនសុទ្ធសារព័ត៌មាននៅសេតវិមាននោះកាលពីថ្ងៃសុក្រទី4តុលាលោកជូបៃដិនបានថ្លែងថាអ៊ីស្រាអែលមិនទាន់សម្រេចថាតើត្រូវជ្រើសរើសទីតាំងណាដូចទីដែលនៅស្ថិតនៅក្នុងការពិគ្រោះគ្នានៅឡើយដូចទីសម្រាប់រូបលោកយល់ថាទីតាំងណាដែរប៉ះពាល់ធ្ងន់ដល់ស្ថិរភាពពិភពលោកត្រូវតែជិះឲ្យផុតតែក្នុងនោះរាប់ទាំងទីតាំងស្តុកប្រេងទីតាំងចម្រាញ់ប្រេងរបស់អ៊ីរ៉ង់ផងដែរលោកជូបៃដិនបានថ្លែងថាការជ្រើសរើសទីតាំងត្រូវតែកំណត់ឲ្យច្បាស់គឺមិនត្រូវវាយប្រហារប៉ះពាល់យ៉ាងខ្លាំងដល់ផលប្រយោជន៍របស់មនុស្សជាតិដូចទីលោកថាលោកមើលឃើញអំពីការជំនួសដែលអ៊ីស្រាអែលចង់វាយប្រហារលើទីតាំងស្តុកប្រេងរបស់អ៊ីរ៉ង់នោះគឺអាចជំនួសបានច្រើនណាស់ទីតាំងយោធារបស់អ៊ីរ៉ង់ស្ថានភាពតានតឹងរវាងលោកជូបៃដិននិងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបិនយាមិនណេតានយ៉ាហ៊ូនៅតែក្តៅនៅឡើយនោះទីដែលទីបំផុតលោកជូបៃដិននៅតែមិនឲ្យអ៊ីស្រាអែលប្រើប្រាស់សិទ្ធិទូលំទូលាយ
្នុងការវាយប្រហារលើទីតាំងខាងក្នុងទឹកដីអ៊ីរ៉ង់នោះទេករណីដែលអ៊ីស្រាអែលសង្កត់នោះលោកโจ Biden នៅតែប្រាប់អ៊ីស្រាអែលថាទីតាំងយោធាគឺជារឿងចាំបាច់បំផុតបន្ថែមលើនេះលោកโจ Biden បានថ្លែងប្រាប់អ៊ីស្រាអែលថាមិនត្រូវបញ្ឆេះសង្គ្រាមរីករាលដាលខ្លាំងហួសហេតុពេកនោះទេគឺមិនត្រូវបង្កសង្គ្រាមបែបនេះទេបើអ៊ីស្រាអែលសង្កត់គឺសង្កត់ក្នុងកម្រិតតែសង្កត់តែប៉ុណ្ណោះតែយ៉ាងណានាយករដ្ឋមន្ត្រី Benjamin Netanyahu ត្រូវបានរាយការណ៍មកថាលោកទទូចហើយទទូចទៀតថាលោកចង់កំទេចទីតាំងសំខាន់សំខាន់មិនត្រឹមតែយោធារបស់អ៊ីរ៉ង់នោះទេគឺទីតាំងស្តុកព្រីងទីតាំងផលិតព្រីងរបស់អ៊ីរ៉ង់និងទីតាំងធម្មពលនុយក្លេអ៊ែររបស់អ៊ីរ៉ង់ក៏ត្រូវកំទេចផងដែរដែលក្នុងនោះរាប់ទាំងទីតាំងនៃកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់ទៀតផងចំណុចនេះហើយដែលធ្លាក់ក្នុងភាពតានតឹងរហូតដល់ម្ដងមកកាលនោះគឺកិច្ចសន្ទនាលើកដំបូងលោកโจ Biden ហាក់ដូចជាយល់ព្រមឲ្យអ៊ីស្រាអែលវាយប្រហារលើទីតាំងស្តុកព្រីងរបស់អ៊ីរ៉ង់តែលើកនេះលោកโจ Biden ជំទាស់ដាច់ខាតជាមួយគ្រានេះថ្លែងទៅកាន់អ្នកសារព័ត៌មានលោកโจ Biden បានច្រានចោលចំពោះការលើកឡើងថារដ្ឋការរបស់លោកមិនសូវជួយអ៊ីស្រាអែលខ្លាំងក្លានោះទេលោកថាគ្មានរដ្ឋការណាមួយជាងរដ្ឋការរបស់លោកទេដែលបានធ្វើច្រើនទៅលើអ៊ីស្រាអែលដូចនេះលោកថាគ្មានទេមើលទៅអ្នកមើលទៅរដ្ឋការណាខ្លះដែលដូចរដ្ឋការរបស់លោកជួយអ៊ីស្រាអែលខ្លាំងយ៉ាងនេះក៏តែលោកបញ្ជាក់ថាកម្រិតនៃការជួយអ៊ីស្រាអែលគឺមានព្រំដែនហើយมันចង់ឃើញអ៊ីស្រាអែលប្រព្រឹត្តការសងសឹកឬអ្វីមួយคล้ายទៅជាសង្គ្រាមរីករាលដាលទ្រង់ទ្រាយធំនោះទីជាថ្មីម្ដងទៀតលោកโจ Biden នៅតែប្រាប់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលថាមិនត្រូវបញ្ឆេះសង្គ្រាមរីករាលដាលខ្លាំងពេកពេញដើម្បីមកឈឹមបូព៌ានោះទីហើយត្រូវជាអិច្ចផតការវិប្រាណាមួយដែលប៉ះពាល់ដល់ទីតាំងស្តុកព្រីងរោងចក្រចម្រាញ់ព្រីងឬទីតាំងធម្មពលនុយក្លេអ៊ែររបស់អ៊ីរ៉ង់គេពំដឹងថាអ៊ីស្រាអែលនឹងបើកការសងសឹកវិប្រាទៅលើអ៊ីរ៉ង់នៅថ្ងៃណាពិតប្រាកដនោះទីប៉ុន្តែយោងតាមស្ថានភាពជាក់ស្ដែងអ៊ីស្រាអែលទំនងជ្រើសរើសការវិប្រាដោយជិះពំរុចនោះទីអ្វីដែលសំខាន់ថាតើអ៊ីស្រាអែលត្រូវវិប្រានៅថ្ងៃណានោះទំនងអ៊ីស្រាអែលនឹងអាចវាយប្រហារសង្កត់ទៅលើអ៊ីរ៉ង់នៅពេលដែលអ៊ីស្រាអែលបោះសម្អាតពួកហ៊ីបូឡោះបានដោយករណីដែលអ៊ីស្រាអែលបានបោះសម្អាតជោគជ័យហើយនៅក្រុមហាម៉ាស់ប៉ាឡេស្ទីននោះឥឡូវនេះអ៊ីស្រាអែលកំពុងតែវាយលុកចូលទីតាំងជាច្រើនរបស់ពួកហ៊ីបូឡោះលីបង់នៅភាគខាងត្បូងនៃប្រទេសលីបង់ដោយតបថ្មើរជើងផងនិងតបអាកាសផងដែរចុងក្រោយនេះអ៊ីស្រាអែលនៅតែបាញ់ប្រហារលោកកោដាញ់ជាច្រើនរបស់ហ៊ីបូឡោះរហូតដល់កំទេចបាននៅមេតបថ្នាក់ក្រមទៀតរបស់ក្រុមហ៊ីបូឡោះជាច្រើនអ្នកទៀតផងបើតាមប្រភពព័ត៌មានរបស់អ៊ីស្រាអែលនោះកងទ័ពអ៊ីស្រាអែលអាងថាបានបាញ់ទៅលើកោដាញ់ជាច្រើនរបស់ពួកហ៊ីបូឡោះរហូតដល់សម្លាប់មេតបរបស់ហ៊ីបូឡោះបានដល់ទៅជិត20អ្នកទៀតផងអ៊ីរ៉ង់ដែលប្រតិកម្មខ្លាំងចំពោះអ៊ីស្រាអែលលើកទ័ពជើងគោកចូលខាងក្នុងទឹកដីនៃប្រទេសលីបង់ក្នុងគោលដៅកំទេចពួកសកម្មប្រយុទ្ធហ៊ីបូឡោះដែលអ៊ីរ៉ង់គ្រប់គ្រងនោះអ៊ីរ៉ង់ប្រកាសសង្ស្ឹកយ៉ាងចាស់ដៃកាលពីថ្ងៃទី1តុលាដែលអ៊ីរ៉ង់បាញ់មីស៊ីលបាលីស្ទិកនិងមីស៊ីលល្បឿនលឿនជាងសម្លេងយ៉ាងតិច181គ្រាប់លើដែនដីអ៊ីស្រាអែល។